បាទសូមជម្រាបសួរលោកតាន់សុកបាទបាទសូមជម្រាបសួរលោកប្អូនមនីបាទសូមអរគុណលោកសុកដែលចំណាយពេលអញ្ជើញចូលរួមនៅក្នុងបទសម្ភាសជាមួយ VOA នៅពេលនេះបាទជាការចាប់ផ្ដើមលោកតាន់សុកអាចជម្រាបជូនលោកអ្នកស្ដាប់បន្តិចបានទេបាទពីប្រវត្តិរូបរបស់លោកសង្ខេបបាទលោកបច្ចុប្បន្នអាយុប្រមាណហើយហើយកើតនៅស្រុកណាបាទនៅក្នុងប្រទេសកម្ពុជានោះបាទសូមអញ្ជើញបាទខ្ញុំបាទឈ្មោះតាន់សុកមានដើមកំណើតនៅស្រុកស្រំគុំពិសីខេត្តកំពង់ស្ពឺខ្ញុំសពថ្ងៃនេះមានអាយុនេះអាយុ73ឆ្នាំហើយបាទហើយបច្ចុប្បន្នលោករស់នៅក្រុងអីបាទនៅរដ្ឋអីបាទសូមបញ្ជាក់ផងបាទបាទខ្ញុំសពថ្ងៃនេះរស់នៅក្នុងសហរដ្ឋអាមេរិកនៅទីក្រុងសូលេករដ្ឋយូថាបាទលោកអាចជម្រាបជូនលោកអ្នកស្ដាប់យើងបាទថាតើលោកមកដល់សហរដ្ឋអាមេរិកនេះនៅឆ្នាំណាបាទខ្ញុំបានមកដល់សហរដ្ឋអាមេរិកនេះក្នុងឆ្នាំ80ខែ1ថ្ងៃទី5ថ្ងៃទី5ខែ1 1980បាទបាទធ្វើម៉េចបានមកនៅមកដល់អាមេរិកនេះលោកបាទជាដំបូងខ្ញុំក៏បាននិយាយឲ្យកាត់កាត់ខ្លីៗទៅព្រោះខ្ញុំបានភៀសខ្លួនពីបាត់បង់មកទូដែនថៃហ្នឹងគឺថាមានដំណងចង់មករកបែបផ្លែឈើអីហ្នឹងគេទេព្រោះយើងត្រង់យើងមិនទាន់មានព្រោះថាចាយលុយចាយអីផងទៅដំបូងហ្នឹងក៏ថាមកបដោះស្វាមសិនហើយក៏បានមកដល់ប្រទេសថៃមកដល់នំជាវិញបាទលោកមានប្រសាសន៍ថាធ្វើដំណើរពីប្រទេសថៃប៉ុន្តែលោកកើតនៅកំពង់ស្ពឺមិនទៅវិញបាទអាចវាពាក់ព័ន្ធជាមួយយមិចបានក្នុងសម័យខ្មែរក្រហមគេខ្មែរក្រហមបញ្ជូនលោកទៅណាបាទអាចរៀបរាប់បន្តិចបានទេបាទបាទអរគុណខ្ញុំបាទមកពីក្នុងឆ្នាំ1970ខ្ញុំបាននៅតំបន់ស្រងខ្ញុំហ្នឹងមានការប្រយុទ្ធគ្នាខ្លាំងមែនទែនហើយខ្ញុំក៏បានភៀសខ្លួនមកនៅភ្នំពេញមកនៅបានប្រហែលជាភ្នំពេញបានប្រហែល7-8ខែខ្ញុំក៏រៀបការប្រពន្ធខ្ញុំហ្នឹងហើយនៅបានប្រហែលជាឆ្នាំ73ខ្ញុំក៏ភៀសខ្លួនមកនៅនិបិតអូជ្រៅហើយក៏មានសក្តានុពលពតដោយថាគេមានជ័យជំនះទៅក៏ដេញប្រជាជនតាមខ្ញុំតាមគេហ្នឹងក៏ពីណាត់ពីណៃទៅដល់ណាដល់នៃអញ្ចឹងទៅហើយក៏បន្ទាប់មកខ្ញុំបាទនិយាយខ្លីៗទៅវាច្រើនដំណាក់ដល់ទីបំផុតខ្ញុំមករស់នៅក្នុងស្រុកកវលបាត់បងណាឃុំបង្កាយវាទល់នឹងវៀតណាមចូលមកដេញពលពលទៅខ្ញុំបាទក៏បាទរួចចាក់ផុតនឹងមកដែរហើយមកនៅបាត់បងហើយបន្ទាប់មកខ្ញុំក៏បានភៀសខ្លួនមកប្រទេសថៃដោយធ្វើដំណើរជាមួយជនបងប្អូនទាំងអស់ហ្នឹង10នាក់ក្នុងគ្រួសារខ្ញុំដល់ទាំងក្មេងទាំងចាស់ទាំងកូនខ្ញុំឯផងទាំង10នាក់បានមករកថាមករកបេះផ្លែឈើនៅតាមទូដែនអីទេប៉ុន្តែដោយសារតែនយោបាយចំនួនហ្នឹងថៃលោកអត់ឲ្យនៅក្នុងប្រទេសថៃលោកក៏បានបញ្ជូនពួកខ្ញុំហ្នឹងចេញមកដោយថាលោកប្រាប់ថាយកទៅដាក់ក្នុងជំរំម្នាក់នាំគ្នាឡើងឡានហ្នឹងចំបោះដល់ជំរំព្រោះធ្វើដំណើរពីបាត់ដំបងមកមើលមានការនឿយហត់នៅកាត់អุปสรรคគ្រប់បែបយ៉ាងតាមផ្លូវដែលរៀបរាប់មិនចេះអស់ហើយក៏ហើយហ្នឹងក៏ដឹកតាំងពីព្រឹកដល់ល្ងាចយកពួកខ្ញុំបាទហ្នឹងយកទៅបោះចោលនៅភ្នំកង្កោហើយពួកខ្ញុំមិនចេះតែលួចស្ដាប់រ៉ាឌីយ៉ូអីចឹងទៅក្នុងចំណោម3000នាក់ហ្នឹងក៏បានលឺសូរថាពួកក្រោយពីខ្ញុំហ្នឹងគេទុកដាក់មកហើយ
ប្រហែលថ្ងៃក្រោយមកគេចាប់បញ្ជូនបងប្អូនខ្មែរយើងទាំងអស់ទៅព្រះវិហារវិញហើយពួកខ្ញុំហ្នឹងក៏បានមកដល់ក្នុងកម្ពុជាយកមកឲ្យខ្មែរប្រហមហ្នឹងអូនម្នាក់ម្នាក់មានការភ័យខ្លាចច្រើនណាស់បងប្អូនអើយមកដល់ឲ្យខ្មែរប្រហមឃើញថាយោធាខ្មែរប្រហមឃើញថាមិត្តនារីនឹងប្រូព្រៀតអូយនៅកន្លែងហ្នឹងគេដឹកបលកន្លែងជាងភ្នំកង្កនៅប្រទេសថៃហ្នឹងមើលទៅហ្នឹងអត់ឃើញថ្ងៃទេហើយជាហ៊ានថៃនេះគេដឹងថាឲ្យទៅព្រោះថាបញ្ជាពីឆ្នាក់លើមកអ្នកឯងត្រូវទៅទៅព្រោះមិនទៅអត់បានទេហើយពួកខ្ញុំទាំងអស់គ្នារួមគ្នាអង្គមានជាការថៃហ្នឹងក៏លោកប្រាប់ថាបើអ្នកឯងអត់ចង់ទៅខ្មែរវិញអ្នកឯងត្រូវប្រកាន់ស្ដាប់ដោយចូលព្រៃនឹងចូលស្តាំនឹងធ្លាក់ទៅត្រាតដែរខែត្រាតដែរពួកខ្ញុំទាំងអស់គ្នានឹងជួយជាមិនចូលព្រៃមិនកើតទេបើតែតាមការប្រើពួកយើងចាំចាញ់ពីពលពលមកនឹងរឿងព្រៃរឿងអីប្រកាសណាអូដាច់ចិត្តថាពួកគេរុញខ្លាំងស្ទាប់ពីរុញខ្លាំងហើយចូលទៅក៏នាំគ្នាដើរមកកាត់ព្រៃនឹងមកហើយមានបងប្អូនយើងខ្លះមានសាយអ្នកពុកដែលខ្វិនអីនឹងឈឺអីនឹងដល់អស់កម្លាំងពេកហើយទម្លាក់ពុកចោលទៅតាមផ្លូវមកព្រៃនោះដោយថាវាអស់មានលក្ខភាពនឹងយកមកទៀតហើយគាត់ដើរមកទៀតមកហើយជា3គីឡូអី2គីឡូអីហ្នឹងមកជួបនឹងភូមិថៃឃើញដើមជ័យគេនឹងចំការពលគេចូលមកហើយក៏សម្រាប់នៅនឹងមកយកម្ចាស់ថៃម្ចាស់ចំការគេមានការផ្ទុយឲ្យគ្នាយើងច្រើនពេកតែយើងអ្នកចូលក្រុមយើងអត់ទេសុំទៅរស់ហើយព្រឹកឡើងក៏បានអ្នកដែលគេមានលុយអង្គាសលុយខ្លះឲ្យទៅម្ចាស់ចកាហ្នឹងហើយសួរគេថាចង់ដើរមកក្រុងតិចប្រហែលនៅចូលជីដែនយ៉ាងពេកគេក៏ប្រាប់ថាទៅនេះណែយើងក៏ដើរមកដល់គេហៅវាលខ្នាយគឺខ្នាយហ្នឹងខ្ញុំជាពាក្យខ្មែរឬពាក្យថៃទេថ្ងៃហ្នឹងឃ្លៀននោះឃ្លៀនម្នាក់ដល់សងប់សងាត់ដោយថាមិនដឹងជាគួរដើរនៅចូលទីណាណាមួយនិយាយមិនអត់តាមត្រង់យើងទៅជ្រោះផ្ទះឆៃគេពេញទៀតហើយមលោកបានតែមកយកមានអ្នកផ្សេងអ្នកផ្សេងអន្តរជាតិមិនដឹងជាជនជាតិណាទេកាលជំនាន់ហ្នឹងខ្ញុំអត់ចេះអង់គ្លេសអីផងពលឹកឡើងទៅដល់ហ្មងពួកខ្ញុំហ្នឹងគេយករបស់ពីជ្រុងនោះហើយពួកខ្ញុំដើរមកជ្រុងនេះវាឆ្ងាយណាស់ខ្ញុំគាត់មករកគឺបងហ្នឹងមានបងប្អូនយើងដែលចេះអង់គ្លេសចេះគប់ភាសាហ្នឹងប្រស្រ័យតាក់ទងថាពួកយើងជាប្រជាជនជ្រោកត្រង់ទេគឺថាសុំមកនោះនៅដីថៃនឹងគឺថាពួកអីក៏បានដែរឲ្យតែប៉ាទួសិនព្រមថាស្រុកនេះអាចវិលមកវិញជាប្រដសំហើយបន្ទាប់មកទៅប្រហែលជា3ថ្ងៃក្រោយមកឃើញមានឡានមកទទួលពួកខ្ញុំទៀតមកម្ដងនេះឡើងដដើមគ្នាឡើងដាក់ចូលមកនាំគ្នាម្ដងទៅតម្រង់ជួររកកូនរួចចៅថាវាអត់មានការជឿឬសុខចិត្តឡើងឡានមកទៀតបាទដាក់យកមកដល់ដាក់នៅវត្តឡែមយើងឡែមយើងទូដើមខ្មែរយើងដាក់នៅវត្តឡែមនឹង3ខែហើយបន្ទាប់ទៅមកមានអង្គការសហជីវិតមានស្ថានទូតបរទេសទៅសួរសុខទុក្ខយើងយកទៅបានប្រហែលជា3ខែគេដាក់ពួកខ្ញុំយកមកជំរុំម៉ៃរូតហើយមានប្រទេសឆ្លាតដែលយកជំនាញខ្លួននឹងមានឡង់ឡង់មានស្វីសឡង់មានអាមេរិកាយើងនឹងមានទេសឆ្លណាដែលអាចយកអូស្ត្រាលីខ្ញុំមានតំណាងក៏បានមកដល់ជុំអាមេរិកនៅខែ1ឆ្នាំ80បាទ
ពេលមកដល់អាមេរិកដំបូងហ្នឹងបាទក្នុងជីវិតជាជនភៀសខ្លួនខ្មែរដែលមកដល់ទឹកដីថ្មីចេញពីប្រទេសកំណើតមកហ្នឹងមានអារម្មណ៍យ៉ាងម៉េចបាទស្ថានភាពយ៉ាងម៉េចពេលហ្នឹងបាទបាទតាមខ្ញុំមកដល់ដល់អាមេរិកក៏ប៉ុន្តែជំនឿបងប្អូនមកចឹងតើអត់ជឿអត់ជឿថាគេយកជំនឿខ្លួនមកព្រោះពីដើមមកគាត់គិតថាមានគេទៅបរទេសឬទៅបារាំងក្តីទៅប្រទេសណាទេគាត់អ្នកហ្នឹងមានវិជ្ជាខ្ពង់ខ្ពស់រៀនបាខ្ពង់ខ្ពស់ណាឬអ្នកមានអីបានបើទៅហើយយើងអត់ចេះអីក៏មិនក៏គេយកមកចេះតែនឹកតែស្គាល់ហ្នឹងថាមិនក៏គេយកមកតើតែឃើញគេមកមុនពួកខ្ញុំតែគេចេញរត់ពីជំរំមកមកបាត់ទៅមកបាត់ទៅហើយដល់អាពីងខ្ញុំនេះគេទៅព្រោះថាគេសុភាសិតអីថាចាំប្រហែលមែនតើមើលអូខេហៅមកណាគឺថាមានសក្តិស្រីអរបានមកដល់សងវិញគឺថាអរនោះតែអរមិនដឹងជាយ៉ាងណាអររអ្វីនឹងទៀតទៅអត់បានទេហើយមកដល់ដំបូងហ្នឹង sponsor ហ្នឹងគាត់យកទៅដាក់ឲ្យជួយការគាត់ទៅថាយើងមកដំបូងយើងអត់ចេះភាសាអីដូចខ្ញុំរៀនបានតិចតួចគេយកទៅឲ្យដោយថាបងដីបងអីនៅកន្លែងតែរោងចក្រគេហ្នឹងខ្ញុំក៏ខំធ្វើការទៅគេក៏ស្រឡាញ់ចឹងឃើញយើងធ្វើការចឹងក៏គេយកទៅឲ្យដូចថារៀនធ្វើពុំធ្វើអីខ្លះក្នុង company ខ្ញុំហ្នឹងនៅកន្លែងណាបាទនៅរដ្ឋណាពេលនោះដកសក់បាទខ្ញុំមកហ្នឹងមកនៅតែរដ្ឋ16ទេតាំងពីខ្ញុំមកនៅសុក luxury យូថាហ្នឹងបាទនៅ16ហ្នឹងឯងធ្វើការតាមកន្លែងហ្នឹងតាំងពីនោះមកកន្លែងហ្នឹងបាទធ្វើការមកកន្លែងហ្នឹងឲ្យរោងចក្រខ្ញុំហ្នឹង16ឆ្នាំហើយខ្ញុំមកវិញរួមខ្ញុំគាត់ដាក់ដោយថាបោកដៃបោកឲ្យគេយូរទៅគេឲ្យរៀនធ្វើពុំធ្វើអីទៅខ្ញុំក៏ខំរៀនទៅយូរទៅខ្ញុំក៏អាចឡើងដូចគេលើដោយឯងយូរទៅខ្ញុំក៏មានសមត្ថភាពខ្ពស់ទៅគេក៏លើកអរកម្មការនៅក្នុងរោងចក្រហ្នឹងហើយខ្ញុំចេះតែបន្តធ្វើដល់16ឆ្នាំតាំងពីខ្ញុំនៅប្រខំប្រឹងគ្រប់បែបយ៉ាងអស់គឺថាទៅលៀងចានមកទៅរួមទៅលៀងចានហើយខ្ញុំគាត់ខ្ញុំតែសម្រាលកូនរួចបាន3ខែទៅលៀងចាន20ស្អីមិនដែលមានគាត់ទៅលៀងចាននៅរេស្តូរ៉ង់ហ្នឹងមកម៉ោង3រៀល10សេនព្រោះខ្ញុំធ្វើការឆ្លាស់គ្នាទៅយកកូនយកឡើងទុកកូនចោលឲ្យបោះទៅប្រហែលជា3ខែជា7គីឡូពេលម៉ោង2ម៉ោង4ហ្នឹងខ្ញុំចេញធ្វើការទៅជូនគាត់ទៅធ្វើការដល់ពេលចេញខ្ញុំទៅយកគាត់មកយកទៅហើយខំតស៊ូហើយខ្ញុំហ្នឹងក៏តស៊ូក្នុងការងារហ្នឹងគឺថាប្រកែគេស្រឡាញ់ស្រឡាញ់អានហើយខ្ញុំដល់ពេលហ្នឹងខ្ញុំថាសុំប្រកែខ្ញុំថាខ្ញុំសុំឈប់បើថាបើអ្នកឯងឈប់គាត់ស្ដាប់អាកន្លែងហ្នឹងចោលហើយអាកន្លែងដែលខ្ញុំកាន់ការណាហើយខ្ញុំជម្រាបវិញគាត់ថាអ្នកឯងអាចប្រមមនុស្សមកជំនួសខ្ញុំបានតើបើថាគាត់សាកមើលអស់ហើយមិនអាចទេគាត់ធ្វើមកយូរ30-40ឆ្នាំមកថាមនុស្សត្រូវការលុយអត់ត្រូវការនេះរកការណាធ្វើសួរកិច្ចការដែលខ្ញុំធ្វើហ្នឹងមានការលំបាកបលាក់ហើយផ្សែងផងគឺថាគ្រប់បែបយ៉ាងតស៊ូក្តៅផងពីរងផងក្តៅពីការងារហ្នឹងផងខ្ញុំក៏និយាយលេងជាមួយគាត់ថាបើគាត់បាត់ចោលលក់ឲ្យខ្ញុំមកខ្ញុំនឹងបន្តធ្វើទៀតតែខ្ញុំជប់ធ្វើឲ្យអ្នកឯងគាត់ថាចាំមានអីបើអ្នកឯងចាំបានមកនិយាយគ្នាហើយខ្ញុំក៏ទៅនិយាយមួយគាត់ក៏ព្រមព្រៀងទិញគាត់ទិញគាត់
បាទស្ដាប់ទៅគួរចាប់អារម្មណ៍ពីជាកម្មកររោងចក្ររបស់គេរហូតខ្លាយទៅជាតកែខ្លួនឯងបាទទៅជាម្ចាស់រោងចក្រខ្លួនឯងបាទមកដល់បទពិសោធន៍បែបនេះបាទដែលសម័យដល់ទេបាទលោកសុកតខ្ញុំបាទអត់ដែលដឹកឃើញទេព្រោះខ្ញុំបាទអត់ដែលមានចំណេះវិជ្ជាអីរៀនឲ្យត្រង់ទៅព្រោះខ្ញុំមកនោះខ្ញុំដូចជាអត់មានចំណេះវិជ្ជាអីសោះអង់គ្លេសអីខ្ញុំបើជាវាតាមត្រង់នៅក្នុងស្រុកខ្មែរយើងខ្ញុំរៀនបានតែ4ឆ្នាំទេបើខ្ញុំរាប់ឆ្នាំឡូវពីដើមឋានៈទី8បើរាប់ទៅបានតែ4ឆ្នាំទេអត់ដែលមានសម័យមកនោះទេហើយខ្ញុំរៀនបន្តទៀតខ្ញុំតែធ្វើរោងចក្រហ្នឹងបានតែជា10ឆ្នាំមានរោងចក្រគេមួយនៅក្បែរខ្ញុំហ្នឹងគេខាងធ្វើខាងម៉ាស៊ីនសក់បាទម៉ាស៊ីនកលឹងបាទណាបាទម៉ាស៊ីនកលឹងហ្នឹងអើយទិញម៉ាស៊ីនកលឹងហ្នឹងអត់មានចេះអីសោះខ្ញុំមិនដឹងតែម៉ាស៊ីនកលឹងហ្នឹងយ៉ាងទិញយកតែឈ្មោះយកតែអីហ្នឹងចេះតែដូចមនុស្សវិញចេះតែណាទិញគឺគាត់គាត់ហ្នឹងគាត់ឈឺដូចថានៅពេទ្យប្រាប់គាត់អរុបាន6ខែទៀតទេគាត់ស្លាប់គាត់អូលោកអីមិនមានអ្នកទិញហើយខ្ញុំហ្នឹងក៏មកនិយាយប្រាប់ខ្ញុំថាអាណត្តិគាត់ក៏ទិញគាត់យកទៀតទៅពេលដែលមកដល់សហរដ្ឋអាមេរិកហើយកសាងជីវិតតាំងពីស្ទើរតែអត់មានអីសោះហ្នឹងបាទចំណេះដឹងភាសាអង់គ្លេសហ្នឹងក៏មិនមានជ្រៅជ្រះបាទហាក់ដូចជាមានខាងកម្លាំងបាយច្រើនជាងមកដល់ប្រទេសដែលគេផ្ដោតទៅលើចំណេះដឹងបាទប៉ុន្តែមានឱកាសមានសេរីភាពក្នុងការធ្វើការងារនិងការខំប្រឹងប្រែងសម្រាប់រូបលោកការមកដល់ប្រទេសដែលមានសេរីភាពបែបនេះបាទវាមានន័យយ៉ាងម៉េចប្រៀបជាមួយទៅនឹងប្រទេសកំណើតរបស់ខ្លួនបាទអឺខ្ញុំបានដល់ដំបូងហ្នឹងគឺថាមានសក្តីរីករាយនឹកឃើញថាពីដុល្លារខ្ញុំធ្វើការមុនដំបូងបានប្រហែល4ដុល្លារហើយខ្ញុំវាតាមត្រង់រឿងខ្វាយទៀតព្រោះខ្ញុំក៏ប្រៀបធៀបនឹងលុយខ្មែរយើង1ដុល្លារពីដើមទៅបាន55រៀលឬ50រៀលលុយខ្មែរតែខ្ញុំធ្វើការប្រហែលបាន200ខ្ញុំនៅស្រុកខ្មែរដើមរស់បានមួយថ្ងៃដល់30 50ដល់រត់លមអូតូហ្នឹងឡើយមានទឹកចិត្តមួយដល់ខំធ្វើខំធ្វើអីចេះតែសម័យដល់កាលហើយខំបានណាអុយខំលោកខំដូចថាមួយម៉ោងគេឲ្យធ្វើលើក៏ធ្វើឲ្យខំមួយឆ្នាំទល់មួយឆ្នាំអត់ដែលមានឈប់សោះអត់ដែលមានឈប់សោះមួយឆ្នាំទល់មួយឆ្នាំទៅបីតាវ៉ាកងគេឲ្យហ្នឹងដូចថាគេឲ្យយើង2អាទិត្យទៅ3អាទិត្យហ្នឹងបើថៅកែគេឲ្យលុយខ្ញុំសុខចិត្តយកលុយអត់ឈប់ទេឈប់តែថ្ងៃបុណ្យគឺថាមិនដែលឈឺមិនដែលឈប់ទេគ្មានដែលថាខោថ្ងៃណាថាឈឺអីទៅអត់ទេមករយៈខ្ញុំមកអាយុ29ឆ្នាំមកទល់នឹង45ឆ្នាំហ្នឹងវាដូចថាធ្វើការរហូតមកដូចទេវតាជាជួយដែរខ្ញុំសុខសប្បាយរហូតខ្ញុំខំប្រឹងទល់នឹងខ្ញុំមកកសាងរោងចក្រខ្លួនរបស់ខ្ញុំណាបាទសូមអរគុណច្រើនមែនទែនលោកតាន់សុកបាទដែលបានចំណាយពេលនៅក្នុងបទសម្ភាសន៍នេះបាទដោយសារពេលវេលាយើងអស់ហើយខ្ញុំសូមបញ្ចប់កិច្ចសន្ទនារបស់យើងទៅត្រឹមនេះបាទសូមជម្រាបលាបាទបាទសូមអរគុណលោកនេះអរគុណ